សម្លឹងមើលអ្នកដតីគឺត្រូវសម្លឹងមើលសេចក្តីល្អញាតិញោមតែបើសម្លឹងមើលខ្លួនឯងត្រូវមើលចំណុចខ្វះខាតនេះទៅយើងអាចរីកចម្រើនណាប៉ុន្តែមិនអញ្ចឹងសន្តានមនុស្សធម្មតាគឺថាទោសខ្លួនឯងអភ័យទោសឲ្យខ្លួនឯងរហូតខ្លួនឯងធ្វើខុសអីអភ័យទោសឲ្យខ្លួនឯងរហូតប៉ុន្តែបើគេធ្វើខុសមិនអភ័យទោសទេចឹងមែនទេភាកច្រើនហ្នឹងអាគេធ្វើខុសគឺខំលាក់ចងប់ឯងដូចនិយាយដើមគេរហូតណាប៉ុន្តែខ្លួនឯងធ្វើខុសអីអឺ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 អត់អីណាហ្នឹងចឹងអមួយចំណុចទៀតមនុស្សខ្លះពាក្យសម្ដីមិនល្អទេប៉ុន្តែអំពើគាត់ល្អដែលយើងធ្លាប់និយាយថាគាត់នឹងមកតែអញ្ចឹងគាត់ចិត្តល្អណាមានអីអស់អាហីមានទេមនុស្សអញ្ចឹងមានទេហ្នឹងមាត់ឡូឡាឡូឡាប៉ុន្តែមានអីចែកយើងពិសាអីអញ្ចឹងអញ្ចឹងព្រះសិរីបុត្រលោកឧបមាថាដូចយើងស្រេកទឹកអញ្ចឹងយើងឃើញស្រះចកមួយណាស្រះចកមួយហ្នឹងបើយើងពិនិត្យមើលខាងក្រៅអត់ដឹងថាមានទឹកនៅខាងក្រោមទេតែបើយើងយកដៃវែកតែបន្តិចយើងនឹងឃើញទឹកដ៏ថ្លានៅខាងក្រោមហើយយើងអោនផឹកទៅយើងនឹងបានតិចទៅទៅអីជាមួយចក។